ញ្ញាតគោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនអរលោកលោកស្រីជាទីគោរពជាទីមេត្រីហើយតាកេស្ងាត់ស្ងាត់អ្នកនាងសឹមសូលីកាតេងនីលិកាដាំពេជ្រជូនស្វាមីដំឡៃរហូតទៅដល់ចាដំឡៃប្រមាណតែប្រិមិត្តពុកម៉ែបងប្អូនចាចូលទស្សនាឲ្យបានជ្រាបកាន់តែច្បាស់សម្រាប់អ្នកនាងសឹមសូលីកាតេងជញ្ជឿនពេជ្រជូនស្វាមីចា ព្រៃមច្ចបាជាបានស្គាល់ហើយអ្នកនាងសឹមសូលីកាដែលជាវិធីករណីម្នាក់ដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងហើយនៅក្នុងពេលថ្មីៗនេះអ្នកនាងចាសឹមសូលីកាបានធ្វើឲ្យមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែវិធីករណីស្រីរូបនេះបានទិញនាឡិកាដាំពេជ្រ ដល់ប្រណិតមួយខ្សែជូនលោកប្តីចាអេងឬទីយ៉ាងណាមិញក្រោយពីបានទិញនាឡិកាដាំពេជ្រដែលមានតម្លៃថ្លៃក៏ពពកហើយអ្នកនាងសឹមសូលីកាក៏បានភ្ជាប់មកជាមួយនឹងសារមួយឃ្លាថាចាមានខ្លឹមសារដូចនេះថានាឡិកាមានតម្លៃថ្លៃឬថោកគឺវាគ្រាន់តែជារបស់ក្រៅខ្លួន ហើយយើងចារបស់ក្រៅខ្លួនយើងតែប៉ុណ្ណោះតែតម្លៃនៃមនុស្សពិតហើយលុយមិនអាចទិញបានគឺសេចក្តីថ្លៃថ្នូរសីលធម៌គុណធម៌ការគោរពដល់កិត្តិយសជូនដល់មនុស្សជុំវិញខ្លួននិងកិត្តគោរពពេលវេលាដែលកំណត់ម៉ោងចាដោយនាឡិកាបងស័កសមនិងប្រើប្រាស់របស់នេះណា អត់ដំស្វាមីសូមលោកប្តីជួបតែសំណាងល្អជោគជ័យជានិច្ចណាប្តីណាគួរបញ្ជាក់ផងដែរថាវិធីការណីរូបនេះបានទិញនាឡិកាចាម៉ាក់ចាផែនជីតអាជីតលេណូដែលមានដាំពេជ្រមួយចាដែលមានតម្លៃចាថ្លៃមែនទែនប្រិមិត្តពុកម៉ែបងប្អូន 1,926,500 ដុល្លារចាថ្លៃណាប្រិមិត្តចាកញ្ញាប្រិមិត្តពុកម៉ែបងប្អូនចាព័ត៌មានរបស់អ្នកនាងសឹមសូលីកាតេងជញ្ជីចាសំទោសតេងនីលកាចាដាំពេជ្រជូនស្វាមីនេះគឺថ្លៃក៏ពពកតែម្ដងប្រិមិត្តពុកម៉ែបងប្អូនព័ត៌មានកំបានបញ្ចប់ទៅហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា